Ok, សូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel Net Science អូខេអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញពី Moneybird បាទដែលនិយាយអំពី website មួយដែលអាចឲ្យយើងរលួយបានចំណូលពីវាច្រើនណាអំពីការទិញសត្វបាទនិងរបៀបវាជាលុយរូបណាគឺបាទនៅក្នុងវីដេអូខ្ញុំមួយនេះហើយក៏ខ្ញុំវិនិច្ឆ័យពីបាទ account ខ្ញុំមួយដែលតាក់ទងទៅនឹង Moneybird គឺក្នុងបាទក្នុង10នាទីខ្ញុំធ្វើការបាទ promote លក់ម្ដងគឺខ្ញុំចំនួនខ្ញុំទទួលបានណាអានេះគឺជាលុយសម្រាប់ធ្វើការ withdraw នេះលុយសម្រាប់គឺការយើងទិញសត្វបន្ថែមឬក៏ធ្វើការពង្រីកយកទៅ restock ណាលុយទាំងនេះអញ្ចឹងឥឡូវខ្ញុំរយៈពេល10នាទីខ្ញុំធ្វើកំណត់ថារយៈពេល10នាទីតែខ្ញុំទទួលបានលុយប្រមាណពី Moneybird ណាអញ្ចឹងបងប្អូនមើលទាំងអស់គ្នាទៅអញ្ចឹងនៅក្នុងរយៈពេល10នាទីនេះគឺខ្ញុំទទួលបានប៉ុណ្ណេះហើយបន្ទាប់មកខ្ញុំចែកនឹង100ខ្ញុំកាត់ពីក្នុងនេះចោលណាខ្ញុំកាត់ប៉ុណ្ណេះចោលខ្ញុំយកទៅប៉ុណ្ណេះយកទៅធ្វើការគិតនៅលើទីផ្សារថាលុយរូបចំនួនប៉ុណ្ណឹងយើងទទួលបានប្រមាណរូបអូខេអូខេអញ្ចឹងបងប្អូនវាយវាថារូបអូខេ$2អញ្ចឹងពេលវាយអញ្ចឹងហើយបងប្អូន search មកគឺវាលុយអញ្ចឹងតើមកបងប្អូនវាយចំនួនឥឡូវខ្ញុំដាក់ចំនួនដែលលុយខ្ញុំការ copy ហ្នឹងចូលទៅអូខេអញ្ចឹងនេះវាគិតជាលុយ$ឲ្យគឺស្មើនឹង$319.94ណាអញ្ចឹងក្នុង10នាទីMoneybird នៅ account ខ្ញុំមួយនេះខ្ញុំបាទនៅ account ខ្ញុំមួយនេះតែខ្ញុំរយៈពេល10នាទីខ្ញុំធ្វើការ calculate មើលថាចង់ដឹងថាតើខ្ញុំអាចរកចំណូលពី Moneybird ហ្នឹងបានចំនួនប៉ុន្មានឥឡូវខ្ញុំធ្វើការ calculate ទៅគឺក្នុងរយៈពេល10នាទីគឺខ្ញុំរកបានចំនួន$319.94ចឹងគឺខ្ញុំរកបានប៉ុណ្ណឹងណាក្នុងរយៈពេល10នាទីខ្ញុំរកបានប៉ុណ្ណេះអូខេហើយបាទសូមបញ្ជាក់ផងដែរថា Moneybird នេះគឺជា website របស់រុស្ស៊ីដែលខ្មែរយើងកំពុងពេញនិយមឬក៏នៅប៉ែកខាងរុស្ស៊ីក៏កំពុងពេញនិយមដែរនៅក្នុងការបាទលេងជាមួយនឹង Moneybird អូខេតោះឥឡូវយើងការបង្ហាញ calculate នេះគឺមានតែប៉ុណ្្នឹងឥឡូវខ្ញុំទៅបញ្យល់មូលហេតុដែលខ្ញុំបាទរកបានប៉ុណ្្នឹងហើយតែខ្ញុំដកលឿនអត់តាន់បានណាគឺមកពីមូលហេតុអ្វីតើឥឡូវយើងទៅមកមូលហេតុទាំងអស់គ្នាអូខេទីមួយគឺសូមបងប្អូនបាទចុចទៅត្រង់កន្លែងឥឡូវខ្ញុំដាក់ជាភាសាអង់គ្លេសសិនបងប្អូនស្រួលមើលជាងណាអូខេនេះជាភាសាអង់គ្លេសហើយចេញតើឥឡូវយើងទៅមើលទាំងអស់គ្នាទៅមូលហេតុដែលខ្ញុំដកលុយអត់បានច្រើនពីវាដោយសារតែខ្ញុំចូល market បាទបន្តមកទៀតគឺបងប្អូនត្រូវតែទៅមើលកន្លែងនេះខ្ញុំមានទីផ្សារបាទទីផ្សារ exchange តែប៉ុណ្ណេះទេតែ3000ទេណាតែ3000ទេទីផ្សារ exchange របស់ខ្ញុំប្រចាំថ្ងៃហើយ1000រូបនេះគឺស្មើចំនួនប៉ុណ្ណេះបាទអញ្ចឹងបងប្អូនមើលនេះស្មើចំនួនខាងលើនេះណា1000អញ្ចឹងខ្ញុំមាន4000អញ្ចឹងខ្ញុំមានអត់បានដល់1ផងហ្នឹងហើយ1នឹង1អីគេណា1អីគេគឺ1 cash coin ណាឥឡូវយើងចូលមើលថាអ្វីទៅថា cash coin តោះឥឡូវទៅមើល cash coin របស់គ្នាអូខេបន្ទាប់មកបងប្អូនវាយទៅ pay រួច enter អ្នកចេញពាក្យមកខាងលើយ៉ាងណា pay តមក underscore coin អក្សរ S ហើយបន្ទាប់មក enter មកពេលនោះគឺបងប្អូនត្រូវតែឃើញបាទបងប្អូនមើលឃើញហើយថាជាចំនួននេះគឺជាចំនួនកាក់ coin ហើយណាចំនួនកាក់ coin អូខេអញ្ចឹងកាក់ coin របស់ខ្ញុំគឺត្រឹមតែបាន76រូបទេគឺស្មើតែ$1ទេបាទ
$1ជាងតិចតួចទេប៉ុន្តែខ្ញុំអត់ដកដោយសារតែខ្ញុំបាទទុកបាទ cash coin ហ្នឹងគ្រប់ឲ្យវាគ្រប់100ណានេះ1 cash coin ស្មើនឹង100 ruble មានន័យថាស្មើ1 cash coin ហ្នឹងគឺស្មើ ruble ហ្នឹងគឺតង់គេចង់និយាយសំដៅទៅលើកាក់កន្លែងនេះវាកាក់កន្លែងនេះបាទ1 ruble ហ្នឹងហើយហើយក៏1 cash coin នេះគឺស្មើលុយរូបអូខេ sorry ណាខ្ញុំច្រឡំអូខេ1 cash coin គឺស្មើ1 ruble មានន័យថា1 cash coin នេះគឺស្មើលុយរូប1រូបណាលុយរូប1រូបអូខេបន្តមកទៀតគឺក្នុង100 cash coin នេះគឺយើងបាទធ្វើការដូរឬក៏ពង្រីក stock កន្លែងពង្រីក stock កន្លែងនេះណាខ្ញុំចូលបងប្អូនមើលបន្តិចអូខេគឺយើងពេលកន្លែងនេះបាទពេលកន្លែងត្រង់កន្លែងcash coin នេះគ្រប់100បាទគ្រប់100 cash coin គឺយើងអាចទៅ bridge stock បានត្រង់កន្លែងនេះបាទត្រង់កន្លែងនេះបានថែមចូល 1000 ទៀតណាថែមចូល 1000 ទៀតអូខេនេះឃើញទេថែមចូល 1000 ទៀតកន្លែងហ្នឹងណាហើយថាតើឥឡូវយើងទៅរបៀប bridge stock នេះយ៉ាងម៉េចចុចចូលកន្លែង1នេះមកបន្តមកទៀតបាននឹងឃើញហើយនេះឃើញ100 cash coin ស្មើនឹង 1000 បាទស្មើនឹង 1000 ណា100 cash coin នេះមានន័យថាបាទ100កន្លែងនេះគឺស្មើនឹង 1000 បាទស្មើនឹង 1000 ហើយយើងបរិច 1000 ហ្នឹងគឺយើងមកថែមកន្លែងនេះកាលដែលយើងបាទធ្វើការទិញធ្វើការគ្រប់100 coin យើងចុចនេះមកបន្ទាប់មកយើងដូរបាន 1000 ហ្នឹងគឺវាទៅកើននៅត្រង់កន្លែងនេះគឺវាឡើងដល់ 4000 ណាឡើងដល់ 4000 អូខេហ្នឹងហើយអញ្ចឹងជាមូលហេតុមួយដែលដោយសារតែខ្ញុំcash coin របស់ខ្ញុំហ្នឹងគឺមានតិចណាមានតិចហើយវាអត់សមាមាត្រជាមួយនឹងការដកលុយរបស់ខ្ញុំទេព្រោះអីលុយខ្ញុំច្រើនណាគឺច្រើនបាទច្រើននេះលុយត្រង់តែនេះណាគឺច្រើនអូខេអញ្ចឹងខ្ញុំអត់អាចសមាមាត្រដកជាមួយវាបានទេលុះត្រាតែចង់ដកលុយនេះឲ្យអស់លុះត្រាតែខ្ញុំខំប្រឹងបាទពង្រីក stock នេះឲ្យកាន់តែធំណាឲ្យដល់ខ្ទង់អីនេះឥឡូវខ្ញុំមានន័យថាឧទាហរណ៍ខ្ញុំមានខ្ទង់រាយ10 100 1000 10000 សែនលាន205លានណាអញ្ចឹងខ្ញុំត្រូវតែធ្វើការពង្រីក stock នេះឲ្យស្មើ205លានដែរណា205លានកាក់នឹងដែរអូខេទៅខ្ញុំដកលុយបានយ៉ាងស្រួលណាដកលុយបានស្រួលអញ្ចឹងខ្ញុំនឹងធ្វើការព្យាយាមពង្រីក stock នេះឲ្យកាន់តែធំនេះពង្រីក stock នេះឲ្យកាន់តែធំដើម្បីងាយស្រួលក្នុងការដកលុយនៅពេលក្រោយអូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់ហើយក្នុងការលេងជាមួយ Moneybird នេះគឺក្នុង account ខ្ញុំមួយនេះគឺខ្ញុំរកក្នុង10នាទីខ្ញុំបានតម្លៃទៅដល់រកចំណូលបានទៅដល់$319ណាក្នុងរយៈពេល10នាទីទេអូខេអូខេអញ្ចឹងអ្វីដែលត្រូវបង្ហាញបងប្អូននៅក្នុងវីដេអូមួយនេះគឺចង់បង្ហាញបងប្អូនតែប៉ុណ្្នឹងទេហើយជាមូលហេតុតែគេក៏ប្រាប់មូលហេតុដល់បងប្អូនដែរបើសិនជាបងប្អូនរកទៅដកលុយអត់បានគឺជាមូលហេតុតែខ្ញុំដូចបានបញ្យល់មិញអញ្ចឹងគឺយើងអត់មាន cash coin ណាអត់បានបរិ stock ក៏បានធំហើយអត់មាន cash coin ក្នុងការដកលុយអូខេសង្ឃឹមថាបងប្អូនយល់ណានៅក្នុងវីដេអូមួយនេះអូខេអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះសូមកុំភ្លេចជួយចុច like បាទចុច share like និងជួយ subscribe នៅ channel របស់ខ្ញុំផងបន្ទាប់មកពេលបងប្អូនចុច subscribe នៅលើពាក្យថា subscribe ហើយគឺ
វានឹងលុតនៅសញ្ញារូបកណ្ដឹងពេលនោះបងប្អូនចុចនៅសញ្ញារូបកណ្ដឹងមកដើម្បីទទួលបានវីដេអូថ្មីអូខេអរគុណជម្រាបលាក្នុងការទស្សនាលើវីដេអូនេះបាយបាយរាត្រីសួស្តីសូមសុបិនល្អណាស់អ្នកទាំងអស់គ្នាបាទសូមជម្រាបលារាត្រីសួស្តី